ល្ងាចមួយ បុរសម្នាក់បានណាត់ជួបនារីនៅមាត់ទន្លេនាខាងកើតរាជវាំង។ ដូចសព្វមួយដង ពួកគេតែងតែនិយាយគ្នាលេង និងមានរឿងជាច្រើនឆ្លើយឆ្លងគ្នា។ ពេលអង្គុយលេងអស់ចិត្តអស់ចង់ ក៏នាំគ្នាទៅញ៉ាំអាហារក្នុងភោជនីយដ្ឋានមួយ។ បន្ទាប់ពីញ៉ាំអាហាររួច ពួកគេក៏បែកគ្នាទៅផ្ទះរៀងៗខ្លួន។ មកដល់ផ្ទះ បុរសនោះនៅមិនសុខ គេងក៏មិនលក់ បក់ក៏មិនល្ហើយ ក៏លើកទូរស័ព្ទដើរចុះដើរឡើង ក្នុងចិត្តគិតថា តើនាងនឹងកំពុងធ្វើអ្វី គួរ call ទៅសួរនាង និយាយជាមួយនាង ឬក៏មិន call ទៅ។ នៅទីបំផុតក៏ដាច់ចិត្ត call ទៅនារីនោះ។ ភ្លាមនោះនារីនោះក៏លើកទូរស័ព្ទហើយនិយាយឡើង Hello បង តើបងមានការអ្វី? បុរសនោះក៏បានឆ្លើយតប បាទបងអផ្សុកពេក គិតថាចង់និយាយលេងជាមួយនឹងអូន តើអូនទំនេរទេ? តើអូនមាននឹកបងទេ? អូ អូនមិនជាសូវទំនេរទេ ហើយក៏មិនជានឹកបងដែរ។ បុរសនោះក៏ពោលឡើងដោយអាក់អន់ចិត្ត អូហូ ហេតុអ្វីក៏ចិត្តអាក្រក់ម្ល៉េះណោះ បងខំទៅនឹកអូន ហើយតើពេលនេះអូនកំពុងតែធ្វើអ្វីហ្នឹង? នារីនោះក៏ឆ្លើយឡើង ចាស់ អូនកំពុងតែញ៉ាំអាហារនឹងណា។ ប្រុសនោះក៏ឆ្លើយឡើងដោយសំឡេងហាក់ដូចជាឃ្លានខ្លាំង និយាយថា អស្ចារ្យ បងឃ្លានណាស់ តើអូនកំពុងញ៉ាំអីហ្នឹង សុំញ៉ាំផង។ នារីនោះក៏ឆ្លើយឡើងដោយក្រោធគ្រាត ចាស់ កំពុងតែញ៉ាំគ្រាប់បែក បងចង់ញ៉ាំទេឬ? ប្រុសនោះក៏ឆ្លើយដោយភ្ញាក់ ហា មិនស្លាប់ទេហ៎? នារីនោះក៏បដិសេធ ទេ មិនស្លាប់ទេ បងយកគ្រាប់បែកទៅមួយទៅញ៉ាំទៅ។ បុរសនោះក៏សួរទៅនារីនោះដោយសេចក្តីឆោតថា ចុះបើបងស្លាប់ទៅមែន អូនមិនអាណិតបងទេឬ? នារីនោះក៏ឆ្លើយទាំងក៏ក្រោធក៏គ្រាថា អត់ទេ អត់អាណិតសោះ ស្លាប់ក៏ស្លាប់ទៅ ខ្លួនមានជាប់គ្នាឯណា។ បុរសនោះអន់ចិត្តជាខ្លាំង ហើយក៏និយាយថា អូហូ គួរឲ្យអាណិតខ្លួនឯងណាស់ណ គ្មានអ្នកគេអាណិតអាសូរសោះ ដាច់ចិត្តនឹងបងដល់ម្ល៉ឹង ចង់តែយំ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 ឲ្យលិចផែនដីនេះទេ។ នារីនោះក៏ឆ្លើយឡើងដោយភ្ញាក់ផ្អើលថា អើពុទ្ធោអើយ នេះមិនលិចស្លាប់អូនទៅហើយទេឬ? បុរសនោះក៏ឆ្លើយឡើង មិនឲ្យអូនលិចស្លាប់ទេ មិនទុកអូនឲ្យស្លាប់ក្នុងសមុទ្រទឹកភ្នែកបងទេ សូមឲ្យអូនរស់តែម្នាក់គត់។ នារីនោះក៏ឆ្លើយឡើងដោយមិនយល់ថា ធ្វើម៉េចถึងអាចរស់ទៅ បើផែនដីលិចអស់ទៅហើយ? បុរសនោះក៏ឆ្លើយឡើង បងនឹងធ្វើទូកតូចមួយសម្រាប់អូនបណ្ដែតលើសមុទ្រទឹកភ្នែករបស់បង។ នារីនោះក៏ឆ្លើយឡើងដោយត្រេកអរ អស្ចារ្យណាស់ ស្មានតែយំសម្រាប់អូនទេតា។ បុរសនោះ អត់ទេ ដល់ពេលនោះទូកតូចរបស់អូនបណ្ដែតមករកបងបន្តិចម្ដងបន្តិចម្ដងមកនៅក្បែរបង។ នារីនោះក៏ឆ្លើយបដិសេធឡើងថា មិនទេ មិនទៅក្បែរបងទេ ខ្លាចណាស់ ខ្លាចណាស់ បងទៅឲ្យឆ្ងាយទៅ។ បុរសនោះក៏ឆ្ងល់ហើយសួរថា ហេតុអ្វីទៅអូន ពិភពលោកលិចបាត់អស់ទៅហើយ តែអូននៅតែមិនយល់ មិនចង់មកនៅក្បែរបងទៀត ហេតុម្ដេចក៏ដាច់ចិត្តម្ល៉េះ? នារីនោះក៏ឆ្លើយឡើង ចាស់ ផែនដីនេះលិចបាត់ទៅហើយ ដូច្នេះបងក៏លិចបាត់ទៅដែរ ជួបមិនដេចទៅ? បុរសនោះក៏ឆ្លើយឡើង អូហូ គឺបងនៅមានទូកតូចមួយដែរ មិនស្លាប់ទេ ពេលនេះ អូនចៅទៅណាបងក៏ទៅទីនឹងដែរ។ នារីនោះក៏ឆ្លើយឡើង ទេ មិនឲ្យទៅតាមទេ ខ្លាចទឹកភ្នែកបងហូរចូលទូកអូនលិចស្លាប់អូនជាមួយតែបកសល់តែបងទៅ។ បុរសនោះក៏ឆ្លើយឡើង ហើយសួរថា ចុះអូនមិនខ្លាចត្រីឆ្លាមឬក្រពើស៊ីអូនទេឬ? ចុះពេលអូនហេវខ្លាំង អូនបានអីឆី? ហើយបើអូនឲ្យបងទៅជាមួយអូននៅពេលនោះ អូននឹងយកបងធ្វើជាចំណីអាហារណាដឹងទេ? នារីនោះក៏ស្រែកហ៊ោហើយទះដៃជាខ្លាំងថា អស្ចារ្យ បងចំជាឆ្លាតមែន ចឹងអូនមិនស្លាប់ទេ អរគុណចំពោះចិត្តដ៏ល្អរបស់បងនេះ បងកុំខ្លាច បងកុំភ័យ អូននឹងចេះសន្សំសំចៃញ៉ាំបងបន្តិចម្ដងបន្តិចម្ដងរហូតដល់ទឹកស្រក អូនមិនធ្វើឲ្យបងឈឺចាប់ខ្លាំងពេកទេ។ បុរសនោះក៏ឆ្លើយឡើងដោយអស់សង្ឃឹមថា អរគុណ អរគុណអូនណាស់ដែលចេះគិតឃើញដល់រូបបង ចឹងបងលាសិនហើយ រាត្រីសួស្តី។